ជម្រាបសួរអ្នកទាំងអស់គ្នាបានចង់ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូថ្មីហើយសម្រាប់ថ្ងៃនេះគឺខ្ញុំមកធ្វើការអាប់ដេតដកលុយចេញពី website ឲ្យមួយនេះអ្នកទាំងអស់គ្នាបាទចឹង website មួយហ្នឹងគឺខ្ញុំធ្លាប់បានធ្វើការបង្ហាញអ្នកទាំងអស់គ្នាទៅហើយអំពីរបៀបចោះឈ្មោះរកលុយជាមួយនឹង website មួយហ្នឹងនិយាយរួមទៅគឺខ្ញុំអាប់ដេតច្រើនវីដេអូមែនទែនអ្នកទាំងអស់គ្នាចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំនឹងធ្វើការអាប់ដេតដកលុយឲ្យអ្នកទាំងអស់គ្នាមើលម្ដងទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាដែលចង់លេងជាមួយនឹង website មួយហ្នឹងគឺអ្នកទាំងអស់គ្នាអាចចោះឈ្មោះលេងបានហើយណាមួយវិញទៀតគឺអាប់ដេតឲ្យអ្នកទាំងអស់គ្នាដែលកំពុងតែលេងជាមួយនឹង website មួយហ្នឹងគឺឲ្យដឹងថា website មួយហ្នឹងតើយើងអាចនៅដកលុយបានធម្មតាឬមួយក៏អត់អញ្ចឹងតើតាមដានវីដេអូដកលុយទាំងអស់គ្នាហ្នឹងហើយអញ្ចឹងមុននឹងចូលទៅដល់វីដេអូចំពោះអ្នកទាំងអស់គ្នាដែលចង់លេងហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវឆាតចូលមកកាន់ Telegram របស់ខ្ញុំសិនដើម្បីយក link បានអញ្ចឹងខ្ញុំនឹងទុក link Telegram ហ្នឹងគឺនៅខាងក្រោមហ្នឹងដោយសារអីដោយសារតែខ្ញុំបានដាក់ linkwebsite មួយហ្នឹងគឺអត់បានអ្នកទាំងអស់គ្នាអញ្ចឹង YouTube គេប្លុក link របស់ខ្ញុំអញ្ចឹងហើយខ្ញុំដាក់ link website មួយហ្នឹងអត់បានទេអ្នកទាំងអស់គ្នាអត់ដឹងថាមានបញ្ហាអីទេអញ្ចឹងហើយអ្នកទាំងអស់គ្នាចង់លេងហ្នឹងគឺឆាតចូលមកកាន់ Telegram របស់ខ្ញុំអ្នកទាំងអស់គ្នាសុំ link ពីខ្ញុំទៅចាំខ្ញុំផ្ញើ link ចូលឈ្មោះទៅកាន់អ្នកទាំងអស់គ្នាហើយនិយាយរួមទៅ website មួយហ្នឹងគឺរកស្រួលមែនតើអ្នកទាំងអស់គ្នាបាទអូខេអញ្ចឹងបាត់ថា website បើកយូរប៉ុន្មានប៉ុន្តែនៅតែដំណើរការល្អនៅតែដកលុយបានធម្មតាទេហ្នឹងហើយចឹងតើតាមដានវីដេអូដកលុយទាំងអស់គ្នាបាទអញ្ចឹងចំពោះ website មួយហ្នឹងគឺគេធ្វើការអាប់ដេតថ្មីផងដែរអ្នកទាំងអស់គ្នាហ្នឹងហើយគឺអាប់ដេតតម្រងថ្មីហើយបន្តមកទៀតអ្នកទាំងអស់គ្នាមើលទៅគឺខ្ញុំមានប្រមាណជា831កាក់កន្លែងនេះអ្នកទាំងអស់គ្នាហ្នឹងហើយហើយបន្តមកទៀតគឺយើងធ្វើការដកលុយចឹងដើម្បីធ្វើការដកលុយគឺយើងចុចសញ្ញាព្រួញកន្លែងនេះមកអ្នកទាំងអស់គ្នាបាទអូខេបន្តមកទៀតអ្នកទាំងអស់គ្នាមើលទៅគឺគេបានអាប់ដេតមួយថ្មីចូលមកផងដែរគឺកន្លែង PTC Ad កន្លែងនេះអ្នកទាំងអស់គ្នាចឹងកន្លែង PTC Ad ហ្នឹងគឺស្រួលមែនតើដោយគ្រាន់តែយើងមើលទៅលើ website របស់គេឬមួយក៏មើលទៅលើពាណិជ្ជកម្មរបស់គេគឺយើងអាចរកលុយបានបន្ថែមទៀតកាលពីមុនហ្នឹងគឺមានតែកន្លែងនេះទេកន្លែង short link ព្រមទាំងកន្លែង claim កន្លែងនេះប៉ុន្តែឥឡូវហ្នឹងគឺគេបានធ្វើការបន្ថែមកន្លែង PTC Ad មកទៀតគឺលុយមែនតើអ្នកទាំងអស់គ្នាហើយចឹងគេក៏បានបន្ថែមកន្លែង deposit ព្រមទាំងកន្លែង camping កន្លែងនេះផងដែរបាទចឹងឥឡូវហ្នឹងគឺយើងកំតនអាកឹតច្រើនគឺយើងទៅមើលពីរបៀបដកលុយសិនខ្ញុំអត់បានបង្ហាញអ្នកទាំងអស់គ្នាពីរបៀបរកលុយទេដោយសារតែបានបង្ហាញអ្នកទាំងអស់គ្នាទៅហើយហើយណាមួយគឺវាអត់មានអីពិបាកទេអ្នកទាំងអស់គ្នាដឹងតែចេះលេងតែម្ដងដោយគ្រាន់តែចោះឈ្មោះហើយគឺអ្នកទាំងអស់គ្នាចេះលេងអូខេសម្រាប់អ្នកដែលចង់ដកលុយហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវចុចមកកន្លែងពាក្យថា address កន្លែងនេះសិនដើម្បីធ្វើការបន្ថែម address របស់យើងចូលទៅហើយបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវចុចកន្លែងនេះមួយទៅនឹងឲ្យចុចកន្លែងខ្ញុំគូសឲ្យហ្នឹងបាទបន្តមកទៀតគឺវានឹងចេញដល់តម្រងបែបនេះចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការបន្ថែម address សិនហើយខ្ញុំសូមជម្រាបថាជាមួយនឹង website មួយហ្នឹងគឺយើងធ្វើការដកចូលទៅកាន់កាបូបលុយ Faucetpay តែមួយមុខទេអ្នកទាំងអស់គ្នាហ្នឹងហើយបាទចឹងអ្នកទាំងអស់គ្នាចូលទៅយក address របស់អ្នកទាំងអស់គ្នាទៅចង់ដកជាប្រភេទកាក់អីគេវាមានកាក់ Bitcoin កាក់ Litecoin កាក់ Dogecoin អីជាដើមចឹងអ្នកទាំងអស់គ្នាចូលទៅហើយអ្នកទាំងអស់គ្នាយកមកផាសនៅកន្លែងហ្នឹងទៅហើយរបៀបយក address ហ្នឹងគឺអត់ប្រមាទេហ្នឹងហើយអូខេចឹងយក address មកផាសនៅកន្លែងនេះបន្តមកទៀតអ្នកទាំងអស់គ្នាចុចទៅលើនេះមួយចឹងអ្នកទាំងអស់គ្នាធ្វើការវាយឈ្មោះចូលទៅអ្នកទាំងអស់គ្នាវាយឈ្មោះអីគេក៏បានដែរឲ្យតែអ្នកទាំងអស់គ្នាចំណាំឧទាហរណ៍ថាអ្នកទាំងអស់គ្នាផាស address ខាងលើនេះជាប្រភេទ address Bitcoin ចឹងអ្នកទាំងអស់គ្នាវាយឈ្មោះ Bitcoin ចូលកន្លែងហ្នឹងទៅបាទបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវចុចកន្លែងសញ្ញាព្រួញចុះក្រោមកន្លែងនេះមកអ្នកទាំងអស់គ្នាចឹងអ្នកទាំងអស់គ្នាត្រូវរើសកាក់ដែរអ្នកទាំងអស់គ្នាចង់បន្ថែមនឹងគឺអ្នកទាំងអស់គ្នាដាក់កន្លែងនេះ address របស់កាក់ Bitcoin គឺអ្នកទាំងអស់គ្នាត្រូវរើសកាក់ Bitcoin ចឹងអ្នកទាំងអស់គ្នាដាក់ address កន្លែងនេះជាប្រភេទកាក់ Ethereum ចឹងអ្នកទាំងអស់គ្នាត្រូវរើសកន្លែងនេះគឺកាក់ Ethereum បាទចឹងខ្ញុំឧទាហរណ៍ថាអ្នកទាំងអស់គ្នាដាក់ address របស់កាក់ Bitcoin ចឹងកន្លែងនេះដាក់ឈ្មោះកាក់ Bitcoin ទៅហើយកន្លែងនេះអ្នកទាំងអស់គ្នារើសកាក់ Bitcoin កន្លែងនឹងទៅបាទចឹងបន្តពីរើសហើយគឺអ្នកទាំងអស់គ្នាចុច add កន្លែងនេះតែម្ដងទៅអ្នកទាំងអស់គ្នាហ្នឹងហើយអូខេចឹងបន្តមកទៀតអ្នកទាំងអស់គ្នានឹងឃើញ address របស់អ្នកទាំងអស់គ្នាគឺនៅខាងក្រោមកន្លែងនេះហើយចឹងនេះគឺសតើជា address ដែលខ្ញុំបានធ្វើការបន្ថែមមកអ្នកទាំងអស់គ្នាគឺមានដូចជា address របស់កាក់ Litecoin address របស់កាក់ Bitcoin គឺខ្ញុំប្រើពីរហ្នឹងអ្នកទាំងអស់គ្នាហ្នឹងហើយបន្តពីយើងធ្វើការបន្ថែម address ហើយគឺយើងចុចទៅសញ្ញាព្រួញនេះទៅអ្នកទាំងអស់គ្នាហើយបន្តមកទៀតយើងចុចមកកន្លែងពាក្យថា withdraw កន្លែងនេះបាទបន្តមកទៀតយើងចុចទៅលើនេះមួយទៅអ្នកទាំងអស់គ្នាអូខេបន្តមកទៀតវាចេញដល់តម្រងបែបនេះហើយចឹងអ្នកទាំងអស់គ្នាអត់ចាំបាច់ធ្វើអីច្រើនទេគ្រាន់តែចុចកន្លែងសញ្ញាព្រួញចុះក្រោមកន្លែងនេះមួយទៅដើម្បីរើសកាក់ដែរអ្នកទាំងអស់គ្នាចង់ដកចឹងវាមានប្រភេទកាក់ Bitcoin កាក់ Dogecoin ឬមួយក៏ Litecoin ឬមួយក៏ផ្សេងៗទៀតអ្នកទាំងអស់គ្នាច
ចឹងអ្នកទាំងអស់គ្នាចង់ដកជាប្រភេទកាក់អីគេគឺចុចទៅលើនឹងទៅប៉ុន្តែអ្នកទាំងអស់គ្នាត្រូវបន្ថែម address របស់កាក់នឹងផងឧទាហរណ៍តាមមិញហ្នឹងអ្នកទាំងអស់គ្នាបន្ថែម address របស់កាក់ Bitcoin គឺអ្នកទាំងអស់គ្នាត្រូវចុចទៅលើ Bitcoin កន្លែងនេះដើម្បីដក Bitcoin ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាបន្ថែម address របស់កាក់ Litecoin គឺអ្នកទាំងអស់គ្នាចុចទៅលើកាក់ Litecoin ទៅដើម្បីធ្វើការដកវាបាទអញ្ចឹងដោយសារតែខ្ញុំចង់ដកជាប្រភេទកាក់ Litecoin គឺយើងចុចទៅលើកាក់ Litecoin ហ្នឹងទៅហើយបន្តមកទៀតគឺអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះគឺចំនួនកាក់របស់យើងអូខេខ្ញុំមានប្រមាណជា831កាក់ខ្ញុំនឹងធ្វើការដកទាំងអស់តែម្ដងហើយអញ្ចឹងគេក៏បានប្រាប់ផងដែរថាចំនួន831កាក់ហ្នឹងនៅពេលដែលគេគិតជាកាក់ Bitcoin គឺយើងទទួលបានចំនួនប៉ុណ្ណេះអ្នកទាំងអស់គ្នាគឺប្រមាណជា 55,186 LTC អូខេបន្តមកទៀតអ្នកទាំងអស់គ្នានឹងឃើញ address ហ្នឹងគឺនៅខាងក្រោមបែបនេះតែម្ដងអ្នកទាំងអស់គ្នាបានចឹងយើងចុចពាក្យថា request withdraw កន្លែងនេះទៅដើម្បីធ្វើការដកលុយតែម្ដងបាទបន្តមកទៀតអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះគឺគេដាក់សញ្ញាគ្រីស1បាទបន្តមកទៀតអ្នកទាំងអស់គ្នាមើលកាក់របស់ខ្ញុំនៅខាងលើទៅអ្នកទាំងអស់គ្នាគឺកាក់នៅសល់0ហើយនឹងអីបាទចឹងអ្នកទាំងអស់គ្នាមើលកន្លែងនេះទៅគឺ message មកហើយអ្នកទាំងអស់គ្នាគឺកន្លែងរੂសញ្ញាកណ្ដឹងហ្នឹងចឹងគេក៏បានប្រាប់ផងដែរថាចំនួនលុយប៉ុណ្ណឹងគឺបានធ្វើការវេចូលទៅកាន់កបបលុយ Faucetpay របស់យើងហើយហើយឡើងហ្នឹងគឺយើងចូលទៅកាន់ Faucetpay មើលថាតើលុយចូលឬមួយក៏អត់អូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំបានចូលមកដល់ក្នុងកបបលុយ Faucetpay ហើយហើយបន្តមកទៀតគឺយើងទាញទៅលើទៅដើម្បីមើលថាតើលុយចូលឬមួយក៏អត់បាទអញ្ចឹងដូចជាអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងកន្លែងនេះគឺជាឈ្មោះរបស់ website មួយហ្នឹងហើយនេះគឺជាចំនួនលុយអ្នកទាំងអស់គ្នាអាចមើលកន្លែងហ្នឹងបានបាទគឺចំនួន 55,132 LTC អូខេអញ្ចឹងលុយគឺចូលពិតប្រាកដមែនអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាចង់ដឹងថាចំនួនប៉ុណ្ណឹងតើស្មើនឹងប៉ុន្មានចឹងអ្នកទាំងអស់គ្នាមើលកន្លែងនេះទៅគឺស្មើប្រមាណជា8សេនអ្នកទាំងអស់គ្នាបាទបាទអញ្ចឹងលុយគឺចូលពិតប្រាកដមែនអ្នកទាំងអស់គ្នាដកភ្លាមគឺលុយចូលភ្លាមតែម្ដងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់លេងគឺ complete chart ចូលទៅកាន់ខ្ញុំណាហើយវីដេអូមួយហ្នឹងគឺសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងសិនជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នាក្នុងវីដេអូក្រោយទៀត